តាមទូរបស់ញ៉ាំជាមួយអ្នកនរគ្នានេះគឺជាមាន់ខ្វៃអ្នកនរគ្នាបាទមាន់ខ្វៃមួយតាំងមូហ្មងកាលពីមុនខ្ញុំហូបទាមួយតាំងមូហើយឥឡូវមកហូបមាន់ខ្វៃមួយតាំងមូមើលចាំដឹងថាវារសជាតិមិនមកហើយចាំដឹងថាមាន់ខ្វៃរសជាតិរបស់ចិនហ្នឹងឆ្ងាញ់កម្រិតណាមើលអូយឆាលើខ្លាំងហូបទៅមាន់មួយហ្មងហើយនេះគឺជាស្ដាច់ដីអ្នកនរគ្នាបាទខ្ញុំចង់ដឹងថាស្ដាច់ដីខ្មែរយើងមួយស្ដាច់ដីចិនហ្នឹងវាខុសគ្នាមិនហើយស្ដាច់ដីនេះហើយលោកដោះស្លែហ្មងនេះខ្ញុំដឹងថាអាហ្នឹងវាដោះស្លែឬក៏រសជាតិរបស់គេឬក៏ពណ៌របស់គេធ្វើមកអញ្ចឹងហ្មងបាទហើយនេះគឺជាស្អីគេជ្រូកទឹកសាក់របស់ចិននេះអូយខ្ញុំមានអារម្មណ៍ថាដឹងឆ្ងាញ់100%តែម្ដងដោយសារអីនេះជាប៉ានេះបានមេដៃមានអ្នកនរគ្នាឃើញមេដៃមាសបាទអូយដឹងឆ្ងាញ់ឯងហើយនេះគឺជាអីគេនំបាទនំខុនលុននំនេះនំនៅគេភ្នំអីគេនេះខ្ញុំមានអារម្មណ៍មិនភ្នំខុនលុននេះ Great Wall China ឯអ្នកនរគ្នាជួយមើលគ្នាបាទអត់ដឹងស្អីគេបើខ្ញុំចង់សាក់ខ្លាំងចង់សាក់មុនគេគឺមាន់ខ្វៃអ្នកនរគ្នាបាទខ្ញុំជួយចិត្តញ៉ាំមាន់ខ្វៃជួយចិត្តញ៉ាំមាន់ខ្វៃជួយចិត្តញ៉ាំជ្រូកខ្វៃជាមួយនឹងស្អីគេទាបាទឥឡូវមកហូបមាន់ខ្វៃមួយតាំងមូលមើលហើយសំខាន់ណាស់មាន់នេះប្រប៉ិនបាត់ដៃអ្នកនរគ្នាសង្ស័យមាន់នេះលូតលាស់មិនទាន់គ្រប់ទេប៉ុន្តែគេចាប់យកមកខ្វៃបាត់ទេខ្ញុំធ្វើការឲ្យទាំងអស់គ្នាអូនេះខាងក្នុងមកវាជាមាន់មួយមែនណាតែខ្ញុំគិតថាមាន់នេះប្រហែលជាឆ្អិនទេអ្នកនរគ្នាបាទមាន់នេះក៏ទៀមាន់តាហ្នឹងហើយ OK ឥឡូវមកធ្វើការហែក OK ចាំតិចអកន្លែងហែកសិនអូអាមានកន្លែងហែកឲ្យហែកទៅហែកចេះសិនអូស្បាត់មែនអឺក្លិនដូចគេហៅថាភាចំហាយគ្រាន់បើ OK អឺអុយទីលង្កអើយខ្ញុំខ្លាចជាងគេញ៉ាំកមាន់ជាមួយនឹងកតុយមាន់អ្នកនរគ្នាគេហៅគូតមាន់នេះកដិតមាន់ហ្នឹងឯងខ្ញុំអត់ចេះហូបទេខ្ញុំខ្លាចខ្ញុំនិយាយមែនអុយមើលនេះអុយចេះហ្មងនេះអឺមាន់នេះគឺរូបរាងចេះអ្នកនរគ្នាខ្ញុំទាញចេញមកនេះអើយហើយអើយមាន់លកលែលួយអូយមើលហូបកផ្លូវវាខ្ញុំហ៊ានតែហូបកផ្លូវគូតជាមួយនឹងកខ្ញុំសុំខ្វែងណាបាទសម្រាប់មូលជាតិបើមាន់ហ្នឹងអ្នកនរគ្នាបាទមានតែរសជាតិប្រៃប្រៃឡំឡំអត់មានផ្អែមអត់មានហឹរអត់មានអីហ្មងមានតែរសជាតិប្រៃឡំឡំហើយខ្ញុំឆ្ងល់ថាចេះមាន់ហ្នឹងគេចាក់ជ័រមិនមែនចាក់ចំហួយមែនអ្នកនរគ្នាមើលបានមើលនេះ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 ឃើញអត់គេចាក់ចំហួយមែនបាទវាតាញតាញស្ដាយស្ដាយពេញដៃខ្ញុំអ្នកនរគ្នាអូយខ្ញុំឡងញើតហ្មងចង់ថារបស់ចិនវាវាវាអញ្ចឹងហ្មងដឹងមិញសម្រាប់មាន់ខ្វៃនេះសូមធ្វើការរ៉ាត់ឲ្យ3នៅលើ10ម្ដងគ្នាខ្ញុំអត់សូវចេញញ៉ាំខ្ញុំអត់យល់ទេសរសៃវាលូលូអាឡាឡាមិនទេហើយរសជាតិរបស់វាគឺអត់សូវឆ្ងាញ់អត់សូវឈ្ងុយទេអ្នកនរគ្នាបាទខ្ញុំស្រៀកខមមិនឲ្យអ្នកនរគ្នាទៅទិញមាន់ស្រែឬក៏ទិញមាន់ស្រស់ញ៉ាំហ្មងអានេះអូយ cannot អរខរបស់បន្តមកយើងគឺស្ដែកដែរអ្នកនរគ្នាគឺជារបស់ដែលខ្ញុំខ្ពើមខ្លាចល្អខ្លាំងជាងគេបាទគ្រាន់តែមើលពណ៌របស់វាដូចដោះស្លែហ្មងប៉ុន្តែខ្ញុំគ្រប់ត្រតាកសកម្មនេះដោយសារអីជួយញ៉ាំគាត់ទៅជួយទិញគាត់ទៅដោយសារអីគាត់ខំធ្វើកសកម្មនេះមកគាត់ឡើងញ៉ាំ OK ឥឡូវមកធ្វើការសាកទាំងអស់គ្នាខ្ញុំខ្ពើមជាមែននេះគឺជារបស់ដែលខ្ញុំខ្លាចជាងគេក្នុងមួយច្រឡំ4មុខហ្នឹង មែនខ្ញុំថាមែនថាមែននិយាយមែនថងខ្លួនចេញមកគឺដោះស្លែហ្មងខ្ញុំនិយាយមែនខ្ញុំមានអារម្មណ៍ថាដោះស្លែនេះអត់និយាយលេងខំហត់ខ្លឹមអត់ដឹងថាហើយអញទៀតអីដល់មកអញទៀតអីមែនមែនអីនេះខ្ញុំនិយាយមែនវាធំខ្លាំងតែក្រក់មែនឥឡូវមើលធ្វើការអឺអូយអឺអូយស្ដាច់ដីលោកអើយឡើងខ្មៅអឺអើយអាយអើយនឹងគួរសាក់មិនសាក់អីនេះខ្ញុំខ្លាចទេនេះរបស់ចិនឥឡូវនេះស្អីគេនេះឡើងខ្មៅវ៉ែដល់ពេលដាក់ចូលមាត់ទៅដូចមិនសូវម៉ានទេឃ្លក់មួយទៀតមកវាអស់ចិត្តបាទកុំឲ្យទិញអស់ទាំងលុយហេប៉ុន្តែហូបអត់ដឹងកើតការអីមកឥឡូវមិនធ្វើការអ៊ូជ្រូកអលីង OK នេះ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 រុកនេះអាក្រក់សាច់អាក្រក់ប៉ុន្តែញ៉ាំយូរយូរដូចឆ្ងាញ់ឆ្ងាញ់មិនទេបាទស្ដាយដីសុំធ្វើការរ៉េតឲ្យ5កន្លះនៅលើដល់អ្នកគ្នាទោះបីជាក្លិនបើវាហែកមកមុនដំបូងដូចស្លែស្លែដូចអីបន្តិចហើយក្លិនបើវាអត់សូវល្អរូបរាងបើវាមិនសូវស្អាតបាទពណ៌បើវាមិនសូវលយប៉ុន្តែរសជាតិបើវា OK ទទួលយកបាទរបស់ចិនខ្លះស្អាតអើយស្អាតក្លិនឈ្ងុយអើយឈ្ងុយតំណងអើយតំណងបាទដល់ពេលហែកមកហូបហើយចង់អួតចេញមកវិញ OK នេះទទួលយកបានបាទរសជាតិបើវាគឺហិលហិលប្រៃប្រៃខ្ញុំមានអារម្មណ៍ថានេះគឺស្ដាច់ដីត្រាំចិនមិនគេណា OK របស់បន្តនេះគឺខ្ទឹមជ្រក់អីខ្ទឹមជ្រក់នៅដិតអារម្មណ៍មួយខ្ទឹមជ្រក់នៅណាបាទគឺតសក់ជ្រក់អ្នកគ្នាខ្ញុំជឿជាក់ថាអាហ្នឹងគឺដឹងឆ្ងាញ់100%តែម្ដងតសក់អីនេះយប៉នេះនេះឈ្នះបានពៀនអ្នកគ្នាឃើញអត់ពាក់មេដៃមាសទៀតដឹងថាឆ្ងាញ់ហើយបេះបេះលេខ1ហ្មងអ្នកគ្នាបាទមិនធ្វើការហែកទាំងអស់គ្នាហែកស្អីបើកអឺចាញ់ហើយអ្នកគ្នាអូ OK មានអារម្មណ៍ថាវាក្លិនដូចតសក់ជ្រក់ជនជាតិគេណាអ្នកគ្នាបាទនេះហុកគ្នាបើវាគឺជា OK សាក់មួយបានហើយកុំសាក់ច្រើនពេកបែកវល់ទៀតឡើយបាទខ្ញុំខាងអត់ពាក់កណ្ដាលដល់អ្នកគ្នាខ្ញុំមានអារម្មណ៍ថាវាជូរជូរមកឥឡូវមើលធ្វើការភ្លក់ធ្វើឆាតឡើងម្ដងភ្លក់ទាំងពីរមើលអឺ សម្រាប់តសក់ជ្រក់ចិនណាអ្នកគ្នារសជាតិរបស់វាគឺជូរអែមជូរអែមអ្នកគ្នាខ្ញុំមិនសូវចេះហូបខ្លាំងទេដោយសារអីវាចូលជាតិខ្លាំងពេកវាត្រាំយូរដល់ពេលអញ្ចឹងវាចូលជាតិទៅវាជូរដូចក្រូចឆ្មាអញ្ចឹងអ្នកគ្នាបាទហើយខ្ញុំមានអារម្មណ៍ថាវាចាញ់ក្លិនណាអ្នកគ្នាចាញ់អាក្លិនគ្រឿងចិនចិននេះអូយខ្ញុំអុយព្រោះនេះអ្នកគ្នាសុំធ្វើការ rate ឲ្យ4នៅលើ10វាមិនមែនជារសជាតិរបស់ខ្ញុំទេខ្ញុំមិនសូវចូលចិត្តទេអញ្ចឹងបងបងណាចង់សាក់បានអញ្ជើញទៅទិញហូបបានខ្ញុំអត់ recommend ឲ្យទិញហូបទេដល់នំចប់ក្រោយគេអ្នកគ្នាបាទនំនៅភ្នំខុនលុនតែម្ដងបាទនេះខ្ញុំមិនដឹងថានៅភ្នំខុនលុនឬក៏ Great Wall China ខ្ញុំអត់ច្បាស់អ្នកគ្នាបាទហើយខ្ញុំឃើញគេហៅថា packaging របស់គេឃើញហើយតាក់ទាញអារម្មណ៍របស់ខ្ញុំហ្មងហើយខ្ញុំអត់ដឹងថានំក្នុងនោះគឺជានំអីគេអត់ដឹងអត់ដឹងហ្មងឥឡូវមកធ្វើការឲ្យអត់ដឹងគឺអត់ដឹងហើយ OK អូអាកញ្ចប់កញ្ចប់ចឹងទៀតណានេះអ្នកនរគ្នាបាទ OK មើលវា OK ដូចជាដូចគ្នាបាទបាប់អីកញ្ចប់អីដូចគ្នាទាំងអស់ទៅសាក់ហ្នឹងណាមើលនំមកឆ្ងល់មែនតើអ្នកនរគ្នាបាទនំចិនហ្នឹងគឺអត់មានរសជាតិអីក្រៅពីដូចនំអូខុងជាមួយនឹងនំនំតឡូអាមកកញ្ចប់500នំចិនណាអ្នកនរគ្នាបាទអាច search Google មើលបានគឺរសជាតិក្លិនអីដូចគ្នាបែបបាត់ទោះបីជារូបរាងវាស្អាតមិនក៏ដោយលយមិនក៏ដោយលយតែរូបរាងតែបើកមកនំកញ្ចប់មកគឺធំក្លិនតែមួយអីតែមួយទាំងអស់សម្រាប់នេះសុំធ្វើការ rate ឲ្យ8នៅលើ10អ្នកនរគ្នាបាទរសជាតិរបស់វាគឺប្រៃផ្អែមស្រួយស្រួយ OK ឆ្ងាញ់តែមានអីញ៉ាំបាន។